សូមជូនរឿងសែងសូរិយាភាគទី12នៅគិរីរម្យក្រោយពេលភ្លៀងធ្លាក់បែបនេះអាកាសធាតុរឹតតែត្រជាក់ខ្លាំងជុំវិញខ្លួនឃើញតែផ្សែងអ័ព្ទពាសពេញសមុទ្រអង្គុយលើផ្ទាំងថ្មទឹកធ្លាក់កណ្ដាលរាត្រីងងឹតសូន្យមាននៅអង្គុយនៅទីនេះតាំងពីភ្លៀងធ្លាក់ដល់ភ្លៀងរាំងតាំងពីអាវសាមទៅទឹករហូតដល់ស្ងួតអស់ព្រះសូរិយាហេតុអ្វីក៏កំណែងដាក់ស្មីយ៉ាងនេះសម្បីតែអ្នកសំសម្លឹងសែងសូរិយាពីចម្ងាយក៏មិនអាចដែររស្មីអូនពិតជាដាច់ចិត្តមែនអូនចង់ឲ្យបងសាកល្បងនឹងការបាត់បង់ម្ដងមែនទេអូនចង់ឲ្យបងដឹងថាពេលកាត់ផ្ដាច់ស្នេហាស្មោះឈឺចាប់ប៉ុណាកុំធ្វើបែបនេះដាក់បងអីបងសឹកចិត្តឲ្យគេយកកំបិតមុតស្រួយមកចាក់លើខ្លួនរបស់បងរាប់រយកំបិតសំកុំឲ្យតើអូនបោះបង់បងចោលយ៉ាងនេះចិត្តអូនដាច់ពេកហើយសមុទ្របានត្រឹមតែរអ៊ូក្នុងចិត្តម្នាក់ឯងព្រោះដាក់ស្មីមិនបានស្ដាប់ឬសំឡេងបេះដូងរបស់គេឡើយ3ខែកន្លងផុតទៅយ៉ាងឆាប់រហ័សសមុទ្របានរៀបចំការងារនៅរីសតគិរីរម្យប្រគល់ឲ្យអ្នកចាត់ការឲ្យក៏ចាក់ចេញទៅអ្នកកំឡោះតាំងចិត្តថាបើរករស្មីមិនឃើញមិនត្រឡប់មកវិញទេជីវិតគឺជាការផ្សងព្រេងយើងមេឃជាសមុទ្រទីណាក៏ជាផ្ទះរបស់អ្នកដែរបើរស្មីមិនទាន់ចេញផុតពីស្រុកខ្មែរអ្នកប្រកាសជាអាចរកអ្នកឃើញសមុទ្របានប្រាប់ឪពុកពីចំណងផ្លូវចិត្តរបស់គេអស់ហើយធ្វើឲ្យពូសានហួសចិត្តគាត់មិននឹកស្មានថាគុណផ្លោះរបស់គាត់ទាំងពីរមិនត្រឹមតែមានមុខមាត់ដូចគ្នាទេបេះដូងក៏ដូចគ្នាទៀតនាំគ្នាស្រឡាញ់នារីតែម្នាក់រួចហើយក៏ត្រូវឈឺចាប់គ្រប់គ្នាពូសានមិនដឹងថាត្រូវជួយកូនកូនដោយវិធីណាទេរឿងស្នេហាមានតែម្ចាស់ខ្លួនប៉ុណ្ណោះអ្នកអាចសម្រេចបានថាត្រូវបញ្ឈប់ឬក៏បោះជំហានបន្តនោះសៀមរាបជាតំបន់ទេសចរដែលមានភ្ញៀវជាតិនិងអន្តរជាតិកុះកមិនដាច់ប្រាសាទអង្គរជាមោទកភាពរបស់គុនខ្មែរគ្រប់ចំនួនរស្មីបានរៀបចំហាងលក់វត្ថុអនុស្សាវរីយ៍មួយយ៉ាងទំនើបនៅជិតផ្សាររាត្រីហើយនៅអាគារទំនេរមួយធំខាងក្រោយហាងនាងបានជួលគ្រូបង្រៀនភាសាអង់គ្លេសឲ្យមកបង្រៀនកុមារក្រីក្រដែលដើរលក់វត្ថុអនុស្សាវរីយ៍នៅអង្គរវត្តកុមារទាំងអស់នោះអាចបង្រៀនភាសាអង់គ្លេសដើម្បីងាយស្រួលលក់វត្ថុអនុស្សាវរីយ៍ឲ្យភ្ញៀវទេសចរដោយមិនចាំបាច់បង់ប្រាក់នរណាដែលអាចឆ្លៀតពេលបង្រៀនបានមួយថ្ងៃត្រឹមតែ1ម៉ោងបាននោះក៏មកចោះឈ្មោះចូលរៀននៅទីនេះនាងក្រមុំចង់សាងកុសលជួយកុមារក្រីក្រដោយវិធីផ្ដាល់ចំណេះវិជ្ជាដល់ពួកគេມັນផ្ដាល់ត្រឹមប្រាក់ដែលជួយអ្នកក្រីក្របានត្រឹមតែអាហារមួយថ្ងៃពីរថ្ងៃនោះឡើយស្រស់ស្រីជួចិនក្តីសុខយ៉ាងសាមញ្ញបំផុតពេលខ្លះនាងក៏ឆ្លៀតពេលបង្រៀនអង់គ្លេសពួកកុមារជាមួយលោកគ្រូភាសាពេលខ្លះរៀនធ្វើវត្ថុអនុស្សាវរីយ៍ដាក់លក់ក្នុងហាងខ្លួនឯងជាជីវិតស្ងប់សុខបំផុតរស្មីមិនជួចិនការងារក្រុមហ៊ុនដែលពោពេញនៃការប្រកួតប្រជែងគ្នាដើម្បីផលចំណេញទេពេលនេះឈមល្អមានឱកាសបានធ្វើការងារដែលនាងចូលចិត្តហើយការប៉ិនរស្មីបានតាក់ទងទៅឪពុកម្ដាយរហូតគ្រាន់តែលោកដានមិនប្រាប់សមុទ្រព្រោះលោកមិនចង់ទំនាក់ទំនងអ្វីជាមួយគ្រួសារលោកយុត្តក្រៅពីរឿងរកស៊ីទេថ្ងៃសៅរ៍នេះលោកដាននិងភរិយាចេញដំណើរទៅសៀមរាបព្រោះនឹកកូនស្រីចង់ទៅឃើញការរស់នៅរបស់កូនផ្ទាល់ភ្នែកនៅតាមផ្លូវទៅសៀមរាបមានអ្នកធ្វើដំណើរច្រើនពីព្រោះជាថ្ងៃសៅរ៍អាទិត្យថ្ងៃសម្រាកពីការងារ
ដោយសារសូហ្វរឡានឈឺលោកដានត្រូវបើកឡានខ្លួនឯងរឿងចៃដន្យនៅលើលោកនេះមិនអាចស្មានដល់ប៉ុន្មានចិត្តដល់ស៊ីមរៀបទៅហើយស្រាប់តែមានឡានទំនិញធំមួយបើកវ៉ាគេឯងមិនខ្វល់ពីច្បាប់ចរាចរណ៍ទាល់តែសោះគាត់ជួនទៅចំឡានក្រុងមួយបែកកង់រីពេញផ្លូវឡានទំនិញកាច់ចង្កូតកិច្ចឡានក្រុងបែកជាទៅចំឡានលោកដានទៅវិញគណៈដែលគ្រោះថ្នាក់ស្ថិតនៅចំពោះមុខលោកដានគ្មានពេលគិតច្រើនទេលើកខំកាច់ចង្កូតឡានឲ្យផុតឡានទំនិញក៏ទៅបុកគល់ឈើធំនៅក្បែរផ្លូវពេញទំហឹងលោកដាននិងភរិយាត្រូវរបួសសន្លប់ក្នុងឡានទាំងពីរនាក់អ្នកបើកឡានទំនិញបើកឡានរត់មិនព្រមឈប់ចុះមើលលោកដានទេពេលនោះសមុទ្របើកឡានមកឈប់ក្បែរឡានលោកដានរួចរត់ចុះមកមើលលោកដាននិងភរិយាទាំងរន្ធត់ចិត្តព្រោះឃើញឈាមហូរច្រើនពេកអ្នកកំឡោះខឹងខ្លាំងណាស់កុំតែបារម្ភពីលោកដានមានអ្នកច្បាស់ជាបើកឡានដេញតាមក្របួចសូហ្វឡានទំនិញនោះមិនឲ្យរត់ដូចទេសំណាងល្អណាស់ដែលអ្នកកំឡោះលបតាមពីក្រោយលោកដានតាំងពីពេលចេញពីផ្ទះម្លេះមានអ្នកជឿជាក់ថារស្មីច្បាស់ជាផ្ដល់ដំណឹងឲ្យឪពុកម្ដាយទើបរងចាំតាមដានលោកដាននៅរហូតហើយក៏មិនទាន់ពេលវេលាលោកដាននឹងភរិយាជួបគ្រោះថ្នាក់និរិសង្ហាបញ្ញាប់តាក់ទងឡានពេទ្យឲ្យមកដឹកប្តីប្រពន្ធលោកដានចូលមន្ទីរពេទ្យស៊ីមរៀបអ្នកកំឡោះរត់ចុះរត់ឡើងតែម្នាក់ឯងព្រោះមិនដឹងតាក់ទងតរស្មីយ៉ាងម៉េចលោកដាននឹងភរិយាកំពុងនៅក្នុងបន្ទប់សង្គ្រោះបន្ទាន់សមុទ្រអង្គុយចាំនៅមុខបន្ទប់សង្គ្រោះបន្ទាន់ទាំងចិត្តអន្តរសាស្រាប់តែទូរស័ព្ទនៅក្នុងកាបូបលោកស្រីឆាវិនដែលសមុទ្រយកពីក្នុងឡានមកទុកក្បែរខ្លួនរੂឡាងមានអ្នកសង្ហាប្រញាប់បើកាបូបយកទូរស័ព្ទមកចុចទទួលភ្លាមឬសម្លេងរស្មីធ្វើឲ្យមានអ្នកត្រេកអរផងរំភើបផងរហូតដល់អង្គុយត្រឹងរកនឹកពាក្យឆ្លើយមិនឃើញតើតែឈមល្អសួរបញ្ជាក់ម្ដងទៀតម៉ាក់ម៉ាក់ម៉ាក់នឹងប៉ាចិត្តដល់ហើយឬនៅសមុទ្រភញាក់ខ្លួនឆ្លើយយ៉ាងលឿនស្មីប៉ាម៉ាក់អូនមានគ្រោះថ្នាក់ចរាចរណ៍បងជូនពួកគាត់មកមន្ទីរពេទ្យ Grand Mekong កំពុងនៅក្នុងបន្ទប់សង្គ្រោះបន្ទាន់ស្រស់ស្រីស្ទើរតែធ្លាក់ទូរស័ព្ទពីដៃនាងរត់ទៅយកខោអាវមកផ្លាស់ទាំងភ័យស្លុតនាងមិនសួរនាំអ្វីទៀតទេប្រញាប់បើកឡានចេញទៅភ្លាមរស្មីរត់ចូលទៅដល់មុខបន្ទប់សង្គ្រោះឃើញសមុទ្រកំពុងរត់មករកនាងដែរបារម្ភពីឪពុកម្ដាយពេកនាងក្រមុំអប់សមុទ្រយំតែម្ដងព្រោះនាងខ្លាចបាត់បង់ឪពុកម្ដាយខ្លាចពួកគាត់មិនអាចចេញពីបន្ទប់វះកាត់វិញដោយសុវត្ថិភាពអ្នកកំឡោះក្រសោបស្មាស្រីយ៉ាងណែនរស្មីអូនកំភៃជឿបងចោះប៉ាម៉ាអូនមិនអីទេពេលឥឡូវទំនើបណាស់នាងក្រមុំបានត្រាំអបសមុទ្រយំខ្សឹកខ្សួលនិយាយអ្វីក៏មិនចេញដោយសារសមុទ្របាននាំលោកដាននិងភរិយាមកពេទ្យតាន់ពេលហើយឈាមដែលត្រូវបញ្ចូលឲ្យលោកដាននិងលោកស្រីឆាវីនក៏មានគ្រប់គ្រាន់ពួកគាត់បានរួចផុតពីគ្រោះថ្នាក់ប៉ុន្តែត្រូវសម្រាកព្យាបាលក្នុងរយៈពេលយូរសមុទ្រជួយគ្រប់ការពិបាករបស់នាងក្រមុំមិនឲ្យនាងហត់នឿយតែម្នាក់ឯងទេនាងត្រូវមើលថែទាំងពុកទាំងម្ដាយនៅក្នុងពេទ្យដល់ទៅ2នាក់លោកដានត្រូវនៅលើរទេះរុញដើរមិនទាន់បានថែមទៀតប៉ុន្តែសមុទ្រជាអ្នករ៉ាប់រងចំនួនរស្មីរឿងគេជាអ្នកមើលថែលោកដានរុញរទេះជួនលោកចេញទៅយកខ្យល់អាកាសរាល់ពេលល្ងាចចំណែករស្មីមើលថែម្ដាយរបស់នាងជាមួយអ្នកបំរើលោកយុទ្ធពូសាន់និងយុទ្ធនា
ក៏បានមកសួរសុខទុក្ខលោកដាននិងភរិយាដល់មន្ទីរពេទ្យហើយលោកយុទ្ធនាជួយការងារក្នុងក្រុមហ៊ុនលោកដានគ្រប់យ៉ាងកុំឲ្យលោកដានខ្វល់ខ្វាយដឹងតែសម្រាប់ព្យាបាលខ្លួនឲ្យតែស្រួលទៅពេលនេះលោកដានឈប់ប៉ះអន់ចិត្តនឹងគ្រូសាលោកយុទ្ធហើយយ៉ាងណាក៏ពួកលោកជាមិត្តចាស់រាប់អានគ្នាមិនតិចឆ្នាំនោះទេយុទ្ធនាត្រូវត្រឡប់ទៅភ្នំពេញវិញមុនគេព្រោះមានប្រជុំធំនៅក្រុមហ៊ុនសម្បត្តិជូនយុទ្ធនាមកដល់កន្លែងផ្ញើឡានមុននឹងចេញទៅយុទ្ធនាទះស្មាសម្បត្តិតិចតិចបើស្វែងរកបេះដូងខ្លួនឯងឃើញហើយព្យាយាមឲ្យដល់ទីបំផុតតើណាបងអូនសំឡាញ់សម្បត្តិញញឹមស្ងួតងក់ក្បាលចំនួនឲ្យការឆ្លើយតបការពិតទៅអ្នកគ្មានចំណើចិត្តថាប៉ាម៉ារស្មីយល់ព្រមចំពោះស្នេហាមួយនេះទេព្រោះតំណាក់តំណងរវាងពួកគេចំពាក់ចំពិនស្មុគស្មាញពេកសែងសុរិយាផែនដីត្រូវទទួលយកពន្លឺពីព្រះអាទិត្យហើយគ្រប់ជីវិតទទួលពន្លឺពីក្តីសង្ឃឹមដូច្នេះហើយចូលបណ្ដោះពូជនៃសេចក្តីសង្ឃឹមហើយកំចាត់ចោលនូវពូជនៃសេចក្តីអសង្ឃឹមទាំងឡាយដោយការខិតខំប្រឹងប្រែងតស៊ូជាប្រចាំថ្ងៃនេះព្រះសុរិយាលិចបាត់ឯនាយជើងមេឃក៏ពិតមែនប៉ុន្តែថ្ងៃស្អែកសែងសូរិយានឹងរះចាស់ពន្លឺជាថ្មីផ្ដាំក្តីសង្ឃឹមថ្មីដល់គ្រប់ជីវិតដែលមិនបោះបង់ការតស៊ូព្យាយាមហើយពុះពៀររឧបសគ្គដើម្បីផ្ដាំជីវិតថ្មីនៅភពផែនដីនេះលោកដានចាប់អារម្មណ៍ថាសមុទ្រស្រឡាញ់កូនស្រីរបស់លោកគេមិនបាននិយាយអ្វីមែនប៉ុន្តែទង្វើរបស់គេបង្ហាញប្រាប់អស់ទៅហើយការយកចិត្តទុកដាក់ក្តីបារម្ភខ្វល់ខ្វាយខ្នះខ្នែងជួយគ្រួសារលោកគ្រប់ពេលវេលាសមុទ្រអាចជាកូនប្រសាល្អមិនចាញ់យុទ្ធនាទេទោះបីគេគ្មានចំណេះគ្មានសញ្ញាបត្រប្រៀបស្មើនឹងយុទ្ធនាក៏ដោយតែអ្វីដែលមិនអាចហើយធ្វើឲ្យលោកនឹងភរិយាទើសទាល់បំផុតនោះគឺគេជាប្អូនផ្លោះរបស់យុទ្ធនារស្មីលីលះជាមួយស្វាមីហើយមករៀបការជាមួយប្អូនថ្លៃទៅវិញយ៉ាងណាក៏មិនសមឲ្យកើតឡើងដែរលោកដានខ្វល់ពីមាត់ពាក្យមនុស្សនៅក្នុងសង្គមព្រោះលោកជាមនុស្សមានមុខមាត់កតញ្ញូក្នុងសង្គមធ្វើអ្វីក៏ដោយត្រូវគិតដល់កតញ្ញូជាសំខាន់រស្មីលីលះជាមួយយុទ្ធនាក្រោយពេលរៀបការតែមួយអាទិត្យក៏ចំណាយមាត់គេស្រាប់ហើយបើគិតចង់រៀបការជាមួយប្អូនថ្លៃទៀតមិនដឹងថាត្រូវទទួលពាក្យរិះគន់យ៉ាងណាទៀតទេពេលនេះលោកដែរនឹងភរិយាបានចេញពីពេទ្យមកនៅផ្ទះភ្នំពេញវិញហើយលោកស្រីបានជាសះស្បើយធម្មតាប៉ុន្តែលោកដែរនៅមិនទាន់ដើរបានស្រួលទេលោកនៅតែពឹងរទេះរុញនៅឡើយទម្រាំជើងបានដឹងមាំដូចដើមហេតុនេះរស្មីត្រូវជួបបុគ្គលិកឲ្យមើលការខុសត្រូវក្នុងហាងហើយនាងក៏នៅជាមួយឪពុកម្ដាយវិញឈមល្អមិនចង់នៅឆ្ងាយពីឪពុកម្ដាយទៀតព្រោះគ្រោះថ្នាក់លើកនេះធ្វើឲ្យនាងភ័យខ្លាចបាត់បង់អ្នកមានគុណខ្លាំងណាស់ល្ងាចត្រជាក់វាយោបបផាត់ហាក់ជួយបបោះអង្អែលលងលោមអារម្មណ៍ឲ្យធូរស្រាលពីភាពហត់នឿយរស្មីកំពុងរុញរទេះនាំឪពុកទៅអង្គុយលេងនៅកញ្ចក់លំហែក្នុងសួនផ្កាក្រោយផ្ទះលោកដានមិនធូរនឹងហាមធំងាកមើលមុខមាននវីបន្តិចស្មីប៉ាមានពាក្យសម្ដីខ្លះចង់រំលឹកកូនយើងមិនមែនទោះនៅលើភពនេះតែម្នាក់ឯងទេមានភ្នែកច្រើនណាស់ដែលសម្លឹងមើលមកយើងយ៉ាងណាក៏ដោយយើងត្រូវតែប្រកាន់យកភាពសមគួរមិនអាចបណ្ដោយតាមតែបេះដូងម្យ៉ាងនោះទេប៉ាដឹងថាសមុទ្រមានចិត្តយ៉ាងម៉េចមកលើកូនប៉ុន្តែបើកូនលែងលះជាមួយយុទ្ធនា
ហើយបែរជាទៅរៀបការជាមួយសមុទ្រនោះវាជារឿងដែលមិនសមនឹងកើតឡើងទេរកពេលវេលាបញ្ជាក់ប្រាប់គេឲ្យទៅកុំផ្ដល់ក្តីសង្ឃឹមឲ្យគេឲ្យសោះសម្ដីគ្រប់ម៉ាត់របស់ពុកធ្វើឲ្យចំល្អរកម្មបេះដូងពិតមែនហើយលោកប៉ានិយាយមិនខុសទេអ្វីដែលខុសនោះគឺខុសត្រង់នាងស្រឡាញ់មនុស្សដែលមិនគួរនឹងស្រឡាញ់សមុទ្រស្ថិតនៅលើផែនដីចំណែកសែងសូរិយាស្ថិតនៅលើវេហាដ៏សែនឆ្ងាយពីគ្នាមាននិស័យតែគ្មានវាសនាបើដឹងថាគ្មានលទ្ធផលល្អនៅពេលចុងក្រោយហើយតើអាចប្រឹងដើរទៅមុខដោយរបៀបណាសម្រាប់យើងយ៉ាងស្រាលលន់លឺក្រោយខ្នងធ្វើឲ្យលោកដែននិងរស្មីងាកមកមើលទាំងពីរនាក់សមុទ្រឈរត្រឹងទឹកមុខស្ងួតស្ងប់មាននឹកទើបតែមកដល់លំមក៏លឺសម្ដីទាំងអស់របស់លោកដែនប៉ុន្តែអ្នកកំឡោះមិនបាក់ទឹកចិត្តអ្វីធ្ងន់ធ្ងរទេព្រោះគេបានត្រៀមចិត្តទទួលរួចស្រេចទៅហើយស្នេហាសម្រាប់អ្នកមិនមែនដើម្បីតែបានធ្វើជាម្ចាស់គ្រប់គ្រងនោះទេចាប់តាំងពីពេលដែលអ្នកផ្ដាំទទួលស្គាល់បេះដូងខ្លួនឯងអ្នកក៏ចាប់ផ្ដាំទទួលការខកចិត្តមិនសមបំណងរួចទៅហើយសម្រាប់ស្នេហាមួយនេះអ្នកប្រាថ្នាត្រឹមតែសម្លឹងឃើញមនុស្សជាទីស្រឡាញ់មានក្តីសុខតែម្យ៉ាងគត់លោកដានដូចជាធ្វើមុខមិនសូវសមដែរពេលសមុទ្រមកទាន់ការសន្តានារបស់លោករស្មីតាមមើលទឹកមុខមាននឹកសង្ហាទាំងក្តុកក្តួលក្នុងចិត្តស្រស់ស្រីដឹងថាគេឈឺប៉ុណ្ណាព្រោះនាងក៏ឈឺដូចគ្នាទាំងច្បាស់ហើយថាស្រឡាញ់មនុស្សមិនអាចស្រឡាញ់គឺធ្វើបាបខ្លួនឯងដឹងច្បាស់យ៉ាងណាក៏មិនអាចហាមឃាត់បេះដូងខ្លួនឯងបានដែរសមុទ្របោះចំហៀនយឺតយឺតមកឈរពីមុខលោកដានលុតជង្គង់ចុះក្រាបសំពះជើងលោកដានបីដងលោកប៉ាកូនសំទោសសំទោសដែលកូនធ្វើឲ្យលោកប៉ាពិបាកចិត្តឲ្យប៉ាទើសទាល់កូនសំសន្យាដៃខានមិនធ្វើឲ្យប៉ះពាល់កតញ្ញូស្មីទេលោកប៉ាទុកចិត្តចុះស្នេហាអមតៈគឺស្ថិតនៅក្នុងបេះដូងមិនស្ថិតនៅលើសម្បករូបកាយទេកូនមិនប្រាថ្នាទាមទារថាពួកយើងត្រូវតែរៀបការជាមួយគ្នាតែបាយបញ្ជាក់ពីក្តីស្រឡាញ់ឡើយមិនថាពួកយើងនៅឆ្ងាយពីគ្នាប៉ុណ្ណាឲ្យតែចិត្តយើងបាននៅជិតគ្នាក៏គ្រប់គ្រាន់ដែរចាប់ពីពេលនេះតើកូនមិនបានមកជួយមើលប៉ាម៉ាក់ទៀតទេព្រោះខ្លាចរំខានចិត្តតែបើមានធរៈអ្វីប៉ាប្រាប់កូនចុះអាចហៅកូនប្រើបានគ្រប់ពេលវេលានិយាយចប់សមុទ្រក្រាបសំពះលោកដានបីដងទៀតរួចដើរចេញទៅយ៉ាងលឿនលែងងាកក្រោយប្រខ្លាចពេលសម្លឹងចាំកែវភ្នែកឆោមល្អអ្នកគ្មានកម្លាំងនឹងបោះចំហៀនចាក់ចេញទៅនោះនាងគ្មានពាក្យត្រូវនិយាយទេបានត្រឹមលាក់ទុកភាពអលហឡៃក្នុងជំរឿចិត្តតែប៉ុណ្ណោះលោកដានក៏តឹងណែនក្នុងចិត្តដែរតែគ្មានជំរើសផ្សេងដែលល្អជាងការបែកគ្នានេះឡើយលោកមនុស្សមកលេងជាមួយកូនស្រីសំណប់ចិត្តលោកឃើញហាងពេជ្ររបស់នីឡាលោកដាច់លោកក៏សប្បាយចិត្តព្រោះឃើញកូនស្រីចេះរកស៊ីគ្រប់គ្រងរបស់ខ្លួនឯងមិនគិតតែដើរចាយលុយឥតប្រយោជន៍ដូចមុននៅបន្ទប់ទទួលភ្ញៀវជាន់ទី1លោកនុតកំពុងពិនិត្យមើលចិញ្ចៀនពេជ្រដែលនីឡាកំងតាមម៉ូតនាងពូផ្ទាល់ដៃមិនធម្មតាទេកូនស្រីប៉ាពូកែឆ្នៃមុតបានស្អាតណាស់ពីមុនពូកែទៅខាងដើរទិញពេជ្រពាក់ប៉ាស្មានថាឥតប្រយោជន៍ទៅហើយនីឡាអបអពុកពីក្រោយវាចាំមញាក់មញាក់ដាក់ឪពុកតាមទំនាប់របស់នាងលោកប៉ាកំងងៃកូនស្រីខ្លួនឯងអស់ណាស់មានឪពុកពូកែដូចប៉ា
ម្ល៉េះមានកូនល្ងងទេយ៉ាងណាក៏កាត់រោបាបានពាក់កណ្ដាលដែរលោកនុតអស់សំណើចឆ្លៀក្បាលស្រស់ស្រីឥឡូវនេះពូកែសំដីថែមទៀតប៉ាត្រូវរកហេតុផលសិនថាអ្វីទៅដែលធ្វើឲ្យកូនស្រីប៉ាប្រែប្រួលដល់ម្លឹងនោះយុទ្ធនាចូលមកដល់លមមមាននឹកសំពះលោកនុតធ្វើឲ្យលោកនុតភញាក់ខំមើលយុទ្ធនាពីលើដល់ក្រោមអឺយុទ្ធនាឬក៏សមុទ្រពួកក្មួយឥឡូវរៀបចំខ្លួនដូចគ្នាពូចំណាំលែងបានហើយអ្នកសង្ហាញញឹមស្រាលដៀងភ្នែកមើលមុខនីឡាបន្តិចបានខ្ញុំគឺយុទ្ធនាអេចៃដន្យណាស់ថ្ងៃនេះបានមកជួបគ្នាម្ដងយើងមិនដែលបានជួបគ្នាសោះចាប់តាំងពីពេលក្មួយមកពីប៉ែតបាងកកវិញយុទ្ធនាចូលទៅអង្គុយគៀកនីឡាមិនមែនចៃដន្យទេលោកប៉ាគឺខ្ញុំដឹងតែប៉ាអញ្ជើញមកលេងខ្ញុំមានអំណងមកជួបលោកប៉ាខ្ញុំចង់ឆ្លៀតឱកាសជំរាបពីតំណាក់តំណងខ្ញុំនឹងអូននីឡាឲ្យលោកប៉ាបានជ្រាបផងស្រស់ស្រីធ្វើផ្នែកស្លើមើលមុខយុទ្ធនាលោកនុតក៏ងឿងឆ្ងល់ដែរងាកមើលមុខនីឡាបន្តិចយុទ្ធនាបន្តិចពួកក៏មានរឿងអ្វីដែលប៉ាមិនបានដឹងមែនទេយុទ្ធនាលូដៃមកចាប់ដៃនីឡាជាប់វិចារយ៉ាងម៉ឺងម៉ាត់បានគឺខ្ញុំនឹងឡាស្រឡាញ់គ្នាគ្រូសាខ្ញុំបានដឹងរឿងនេះអស់ហើយខ្ញុំក៏បានលែងលះនឹងស្មីរួចរាល់យូរហើយដែរថ្ងៃនេះខ្ញុំចង់សុំអនុញ្ញាតឲ្យចាស់ទុំចូលស្ដីដណ្ដឹងអូនឡាតាមផ្លូវច្បាប់សុំលោកប៉ាកុំប្រកាន់ដែលខ្ញុំរងចាំដល់ពេលនេះទើបហ៊ានជម្រាបព្រោះខ្ញុំទុកពេលដោះស្រាយបញ្ហាគ្រប់យ៉ាងឲ្យបានជ្រះស្រឡះសិនលោកនុតធ្វើផ្នែកស្លើតែអ្នកដែលភ្ញាក់ផ្អើលខ្លាំងនោះគឺម៉ានីឡាទៅវិញទេស្រស់ស្រីបើផ្នែកធំធំដាក់អ្នកកំឡោះណែណែលោកយុទ្ធនាចាប់ដៃនាងក្រមុំជាប់ផ្នែកមុតស្រួយសម្លឹងចំកែវផ្នែកភ្លឺថ្លាវិជាកាត់ភ្លាមណែណែស្អីទៀតលមុំដល់ពេលជម្រាបលោកប៉ាឲ្យដឹងហើយឬក៏អូនមិនពេញចិត្តរៀបការជាមួយបរោះពោះម៉ាយដោយបងបើអូនទើសទាល់ចិត្តប្រាប់បងត្រង់ត្រង់មុខលោកប៉ាតែម្ដងតែបងសូមផ្ដល់កិត្តិយសឲ្យអូនតាមច្បាប់ប្រពៃណីឲ្យសូមត្រឹមសម្ដីស្មោះត្រង់ចេញពីចិត្តរបស់អូនមួយបាត់យ៉ាងខ្លីថាព្រមឬអត់ឆោមល្អហូសចិត្តគេកំពុងចង់ធ្វើស្អីហ្នឹងចេះមកសុំស្ដីដណ្ដឹងមិនសួរចិត្តកូនក្រមុំមួយម៉ាត់សោះហើយមកសួរម្នាក់ឯងឆ្លៃម្នាក់ឯងទៅកាត់មានអវិសម្លក់មាននឹកទាំងខ្នងខ្នែងក្នុងចិត្តអេលោកសរសៃភាសាទៅហ្នឹងគិតចង់ដៃកូនក្រមុំគេចូលរោងការឬយ៉ាងម៉េចយុទ្ធនីអស់សំណើចតែខំសម្រួលទឹកមុខធ្វើនឹងណដៃក្តាប់ដៃនីឡាជាប់មិនលែងបងអក្រក់ដល់ម្លឹងឯងប៉ាស្ដាប់មើលចុះអូនីឡានិយាយធ្វើដូចជាខ្ញុំនេះចោលប្លន់កូនក្រមុំទៅវិញប៉ាខ្ញុំទាំងពីររងចាំតែការយល់ព្រមពីលោកប៉ាប៉ុណ្ណោះហើយស្ដាប់តាមយោបល់ប៉ាប៉ាចង់រៀបចំយ៉ាងម៉េចពេលណាតម្រូវខ្ញុំធ្វើអ្វីខ្លះគឺខ្ញុំបំពេញតាមទាំងអស់លោកនុតមានអ្វីត្រូវឆ្ងល់ទៀតបើគ្រូសាយុទ្ធនីរងចាំតែការយល់ព្រមពីលោកបែបនេះតែសំខាន់គឺយុទ្ធនាជាកូនប្រសាដែលគ្មានចំណិតខ្វះខាតតតែសោះម្យ៉ាងទៀតគេបានដាហាងថាពួកគេទាំងពីរបានស្រឡាញ់គ្នាដឹងចិត្តគ្នាអស់ទៅហើយលោកនុតតែក្បាលកូនស្រីដោយហោះចិត្តមិនកថាឲ្យបងអញ្ចឹងគេចូលសាកសួរត្រឹមត្រូវដល់ចាស់ទុំហើយនៅមានពាក្យមានសម្ដីទៀតប៉ាគ្មានអ្វីចំទាស់ទេតែប៉ាសម្រេចលើចិត្តកូនចង់ឲ្យគេធ្វើរបៀបម៉េចតែថាមិនចង់ដៃកូនក្រមុំចូលរោងការនោះប្រាប់គេតើនីឡាក្របួយមាត់ដាក់យុទ្ធនារឹកពីធ្វើដូចជាចំណាប់ណាស់
តែដៃវិញមិនព្រមដកចេញពីគេទេការពិនគឺចង់ឲ្យគេកាន់ដៃនាងបានយូរថែមទៀតតែមាត់វិញនិយាយខុសពីចិត្តខ្ញុំត្រូវការពេលវេលាខ្ញុំនៅចង់បានសេរីភាពចាំដល់ពេលណាខ្ញុំចង់រៀបការខ្ញុំនឹងប្រាប់មិនមែនមកបង្ខំសួរឲ្យខ្ញុំឆ្លើយភ្លាមៗបែបនេះទេ